ប្រជាសហគមន៍បាននៅតំបន់ការពារធម្មជាតិនិងទទួលបានពូជជ្រូកពីក្រសួងបរិស្ថាន ដើម្បីចូលរួមលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់ការពារធម្មជាតិបាទក្រសួងបរិស្ថានបានបង្កើតមជ្ឈមណ្ឌលស្រាវជ្រាវនិងអភិរក្សសត្វព្រៃនៅខេត្តសៀមរាបដែលបានខិតខំស្វែងរកទីផ្សារនិងបង្កើតពូជជ្រូកដែលហៅថាពូជជ្រូកគូលែនដែលជាប្រភេទសាច់ជ្រូកមានរសជាតិឆ្ងាញ់ដោយសហការជាមួយបណ្ដាភោជនីយដ្ឋាននិងទីផ្សារផ្សេងៗដើម្បីឲ្យប្រជាពលរដ្ឋក្នុងតំបន់ទទួលបានចំណូល នឹងជាជ្រុងមួយដល់សំខាន់ដើម្បីកាត់ផ្តាច់ពីការអាស្រ័យផលពីព្រៃឈើនិងសត្វព្រៃលោកសិកជនដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតសូមស្ដាប់នៅការបញ្ជាក់ពីអាចារ្យនាមនេតភត្រាដែលជារដ្ឋលេខាធិការក្រសួងបរិស្ថានក្នុងបឋានរបស់យើងបានរៀបចំនៅមជ្ឈមណ្ឌលស្រាវជ្រាវនិងអភិរក្សសត្វនេះហើយក៏ជាផ្នែកមួយនៃការបណ្ដុះពូជនៃប្រភេទសត្វដើម្បីចែកជូនទៅដល់ សហគមន៍តំបន់ការពារធម្មជាតិដើម្បីយកទៅចិញ្ចឹមដែរហើយអ្វីដែលយើងមកទស្សនកិច្ចនៅកន្លែងកសិដ្ឋានកន្លែងមជ្ឈមណ្ឌលស្រាវជ្រាវនៅអភិរក្សសត្វពូជសត្វព្រៃសត្វជ្រូកនេះគឺជាផ្នែកមួយដែលក្រសួងបរិស្ថានរៀបចំនៅចក្ខុវិស័យវែងឆ្ងាយគឺការពង្រឹងលើវត្តមានទីផ្សារនៅក្នុងប្រទេសកម្ពុជារបស់យើងផងដែលថាប្រជាពលរដ្ឋគាត់ចូលចិត្តហូបសាច់ជ្រូកបាទហើយជ្រូកនេះ ដែលអ្នកទាំងអស់គ្នាបានឃើញនេះគឺមិនមែនជាប្រភេទជ្រូកព្រៃ100%តែជាប្រភេទដែលកាត់ហើយកាត់ហ្នឹងគឺគេយកពីភូមិតំបន់ផ្សេងៗបាទនៅកន្លែងនេះគឺនៅទូទាំងប្រទេសដែលអនាគតទៅយើងនឹងទទួលបាននៅប្រភេទពូជសត្វមួយដែលមានរសជាតិឆ្ងាញ់ហើយដែលមានឈ្មោះថាគឺប្រភេទពូជកលែនបាទហើយចំណុចនេះជាចំណុចមួយដែលសំខាន់ដែលយើងគិតថា យើងនឹងឈ្មោះទៅមុខក្នុងការពង្រីកនៅសេដ្ឋកិច្ចមូលដ្ឋានរបស់យើងហើយបង្កើនចំណូលជូនដល់សហគមន៍ហើយជ្រូកនេះយើងឃើញតូចៗមែនក៏ប៉ុន្តែវាមានតម្លៃខ្ពស់ហើយក៏តម្រូវការទីផ្សារខ្ពស់ដែរក្រសួងបរិស្ថានរបស់យើងបានធ្វើការងារជាមួយនឹងសន្តិការជាមួយនឹងភោជនីយដ្ឋានមួយចំនួនដើម្បីរកទីផ្សារជូនទៅដល់សហគមន៍ពលរដ្ឋនៅតាមមូលដ្ឋានក៏ចិញ្ចឹមជ្រូកចិញ្ចឹមអីហ្នឹង អញ្ចឹងដើម្បីឲ្យបង្កើតជាទីផ្សារគឺយើងត្រូវតែធ្វើកិច្ចការងារជាមួយនឹងភោជនីយដ្ឋានមួយអីឥឡូវនេះគឺឈានមកដល់ដំណាក់កាលនេះគឺផលិតផលដែលជាជ្រូកកលែនឬក៏យើងហៅថាជាជ្រូកជនជាតិឬក៏ជ្រូកឥសាននេះគឺកំពុងតែល្បីនៅក្នុងទីផ្សាររបស់ប្រទេសកម្ពុជារបស់យើងហើយអញ្ចឹងដើម្បីផ្គត់ផ្គង់ទីផ្សារយើងត្រូវតែបង្កើតនៅកន្លែង ប្រកាសកន្លែងប្រកាសពូជដើម្បីចែកជូនទៅដល់សាធារណទៅដល់សហគមន៍ដើម្បីចិញ្ចឹមក្នុងការបង្កើនចំណូលរបស់គាត់បាទទស្សនិកជនចំណែកឯលោកលៀងសេងដែលជាទីប្រឹក្សាអមក្រសួងបរិស្ថានក៏បានបញ្ជាក់ប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងឱកាសចុះទស្សនកិច្ចនៅកសិដ្ឋានកាលពីថ្ងៃទី7ខែសីហាឆ្នាំ2024នៅភ័យ2កន្លងទៅថាកសិដ្ឋាននេះទើបនឹងបង្កើតបានជិត4ខែប៉ុណ្ណោះ បាទក្នុងគោលបំណងបង្កាត់ពូជនិងបង្រៀនពីបច្ចេកទេសចិញ្ចឹមជ្រូកគូលែនដើម្បីពង្រីកមេពូជបាទដល់សហគមន៍មូលដ្ឋាននិងមន្ត្រីឧស្សាហកម្មបរិស្ថានដែលមានបំណងចិញ្ចឹមសត្វលោកបន្តថាសម្រាប់ប្រជាសហគមន៍កុំបារម្ភពីទីផ្សារព្រោះជ្រូកប្រភេទគូលែននេះមានទីផ្សារស្រាប់ហើយទស្សនិកជនសូមស្ដាប់នៅការលើកឡើងនៅការបញ្ជាក់បន្ថែមពីអាចារ្យដំលៀងសេងដែលជាទីប្រឹក្សាអមក្រសួងបរិស្ថាន គោលបំណងនៃការបង្កើតកសិដ្ឋានជ្រូកយើងនេះគឺយើងបានបង្កើតទៅតែថ្មីៗទេមានរយៈពេលប្រមាណជា7-4ខែហើយហើយគោលបំណងនេះគឺឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិស្ថានឯកឧត្តមសាយសំអាលគឺមានគោលបំណងដើម្បីធ្វើការបង្កើតពូជនិងបង្រៀនអំពីបច្ចេកទេសនៃការចិញ្ចឹមជ្រូកគូលែននេះ ដើម្បីធ្វើការពង្រីកពូជទៅដល់សហគមន៍មូលដ្ឋានផ្សេងទៀតក៏ដូចជាមន្ត្រីបរិស្ថានរបស់យើងដែលមានបំណងក្នុងការចង់ចិញ្ចឹមសត្វពូជជ្រូកនៅក្នុងកសិដ្ឋានយើងនេះគឺជារួមគឺយើងមានពូជជ្រូកព្រៃសុទ្ធនិងពូជជ្រូកគូលែនដែលយើងយកចុះមកពីលើភ្នំគូលែន
hay năng phụ mối tiết cứ hay phụ chủ ấy san chỉ phụ chủ cần đáo đại biến dường khởi nhé phụ về nén này sa phụ chủ ní cứ về ba về sai con tràn mà chẳng dường vô mau nằm bây bằng cát hay năng bằng chân chỉ phụ tàu vĩnh rập đo thạ cúng cứ ai nghe xuống thằng ca nhìn chậm về ai bằng xóm thằng ca luôn nằm rồi bảo về chỉ rúm thạ cúng cứ ta dường tàu miền bãi bọt à bà bãi bọt thở chậm mạnh hay ca lũ rúm thì mạnh ấy mạnh bà còn tại tìm xa mà đó ngay ní đôi chì mình miền bánh hai đôi dương đăng ấy là chụp của lễ ní cứ miền đầm lại phụ chiêng nâng đầm lại chụp thông đa bởi dân thiếp là chụp đây cái vô tập đất vô tập an ra bị thi cầm thiếp xem xấy miền đầm lại phụ chiêng hay mà đó ngay ní cứ đại dương cuộc công ở kia toàn này chẳng ăn miền bánh hai đi tìm xa bà tôi sẽ chấn cơ xôm bệnh chuyện bằng thèm thá còn lò mọc bà krom càng nghiệp bàn sạc xá nâng về đầm lấy xung rạp cả ăn ổng vọt cầm rộng cách xã hạ cá khăn ông cao bắt đầu phụi sát bà rô bọc rửa xuống phá rịt hán. Đời khăn ông nốt thu lọc bàn thuê ca sạc xa lạc tập hiếp khăn ông cao bắt đầu chữa phụi sát cô, cổ bay, bảo bê, chữa rục bây, chìm. Đầm bây dọc tới bà cơ chút bọc ô bà chìa xã hạ cung mô lật hán. Đại cụ xã hạ cá chính châm tam cạ xịt hán nâng bà chìa bà rốt đại miên chăn tiệ khắp vua. Miên chất trong chính châm chìa lẹ gần nạng của đồ xá nâng cạ xịt hán đời cho lời cổ cá nây lẹ khăn tiệ cạ chứa mươi cổ xuống phá rịt hán. Đói tục ở dạng phêl xóm xa rộp nà mối, đâm bây bà cô xong thật lọp mò cổ xuống phát địch hàn vĩnh, bà ích lơ cô cá ổn trạp hiếp nấy cùng rồn.